នៅលើ Microsoft Word បើសិនជាបងប្អូនចង់ធ្វើការសរសេរអក្សរនៅលើបន្ទាត់ចុចបែបនេះតែបន្ទាត់វារុញទៅមុខឬក៏អក្សរហ្នឹងវាធ្វើឲ្យបន្ទាត់ចុចរបស់យើងដាច់ចេញពីគ្នាអញ្ចឹងថ្ងៃនេះខ្ញុំមានវិធីសាស្ត្រពីរដើម្បីជូនទៅដល់បងប្អូនអរគ្នាដែលវិធីសាស្ត្រទី1យើងគ្រាន់តែធ្វើការចូលទៅកាន់អឺចូលទៅកាន់ insert ហើយយើង select យក set យើងយក tick box ហើយយើងធ្វើការបញ្ចូលទៅកាន់កន្លែងដែលយើងចង់បញ្ចូលអក្សរអញ្ចឹងដូចជាកន្លែងហ្នឹងអញ្ចឹងប៉ុន្តែយើងឃើញថាtick box របស់យើងវាមាន background ពណ៌សហើយនឹងសញ្ញាborder ដែលនៅជុំវិញដែលយើងមានបន្ទាត់ខ្មៅហ្នឹងអញ្ចឹងដើម្បីបំបត្តិវាយើងគ្រាន់តែ select លើវាមកហើយយើងចូលទៅកាន់ option មួយនេះយើង scroll មករកពាក្យថា blank អញ្ចឹងយើងនឹងឃើញថាវាបាត់នៅ background ពណ៌សហើយនឹង border ពណ៌ខ្មៅដែលនៅជុំវិញ tick box របស់យើងហើយអញ្ចឹងយើងអាចធ្វើការវាយបញ្ចូលនៅអក្សរដែលយើងចង់វាយបញ្ចូលដូចកន្លែងនេះអញ្ចឹងខ្ញុំចង់វាយបញ្ចូលឈ្មោះរបស់ខ្ញុំអញ្ចឹងយើងអាចវាយបានតែនៅពេលដែលយើងវាយបញ្ចូលហើយយើងឃើញថាឈ្មោះរបស់យើងហ្នឹងវាអត់នៅចំកណ្ដាលទេអញ្ចឹងបើសិនយើងចង់ឲ្យវានៅចំកណ្ដាលយើងគាត់ទៅចូលទៅកាន់ home ហើយយើង select យក center អញ្ចឹងអក្សររបស់យើងនៅចំកណ្ដាលតែមួយទៀតយើងឃើញថាអក្សររបស់យើងគឺវាបានបិទបាំងឬក៏ font វាអត់ត្រូវគ្នាហើយនឹង font size របស់វាក៏ខុសគ្នាដែរអញ្ចឹងយើងគាត់ទៅធ្វើការ select លើវាមកយើងធ្វើការចូលទៅកាន់ home ហើយយើងធ្វើការ select យក font ដែលយើងប្រើជាក្នុងនេះខ្ញុំប្រើខ្មែរ OS សៀមរាបយើងគាត់ទៅ select យកខ្មែរ OS សៀមរាបមកហើយនឹង font ដែលយើងបានប្រើហ្នឹងអញ្ចឹងខ្ញុំប្រើ font 12 size 12អញ្ចឹងយើងងាកទៅមើលអក្សររបស់យើងឃើញថាវាដាច់បាត់អញ្ចឹងយើងគាត់ធ្វើការទាញវាឆ្ពោះចុះក្រោមមកដើម្បីឲ្យវាពេញលេញជាពាក្យឬក៏ជាអក្សររបស់យើងហ្នឹងហើយដើម្បីមួយទៀតយើងគាត់ថាអូនវាទៅលើទៅដាក់កន្លែងគួរសមមួយមកមួយទៀតដើម្បី copy ទៅកាន់កន្លែងផ្សេងទៀតយើងគាត់នឹង select option នេះអូខេ option នេះមកហើយយើងធ្វើការចុចទៅលើ control shift យើងធ្វើការទាញមកទៅដាក់នៅកន្លែងផ្សេងដែលយើងចង់ដាក់យើងលុបចេញនៅពាក្យដែលយើងប្រើមកនៅកន្លែង page អញ្ចឹងយើងដាក់ទៅតាមអីដែលយើងចង់បានប្រភេទ crop អូខេអញ្ចឹងដើម្បីទៅកាន់មួយទៀតយើងអាចចុចមួយទៀតមក control shift ហើយទាញដាក់នៅកន្លែងដែលយើងចង់ដាក់យើងដាក់មកឲ្យយូរប៉ុន្មានអញ្ចឹងនេះគឺជាវិធីសាស្ត្រទី1ដែលយើងអាចធ្វើការសរសេរអក្សរនៅលើបន្ទាត់ចុចបានអញ្ចឹងយើងងាកទៅមើលវិធីសាស្ត្រទី2ដល់ខ្ញុំមានឈ្មោះ page និងអាយុបែបហ្នឹងហើយយើងក៏ធ្វើការចុចទៅលើកន្លែងដែលយើងចង់ដាក់ចុចមកយើងធ្វើការចុចធ្វើការដោតចំណុចជាមុនសិនដល់ខ្ញុំចង់វានៅកន្លែងនេះមួយយើងក៏ចុចលើវាមកយើងដោបន្ទាត់នេះមួយមកមួយទៀតយើងទៅដោកន្លែងនេះទៀតដែលយើងចង់ដាក់កន្លែងនេះមួយទៀតចុចលើវាមកឲ្យវាមានសញ្ញាបែបនេះហើយដល់កន្លែងនេះមួយទៀតសូមដោកន្លែងហ្នឹងអញ្ចឹងទៅមួយទៀតយើងចូលទៅកាន់កន្លែងនេះយើងក៏ចុចលើវាមកយើងspace មួយហើយយើងចុច tab មួយទៀតយើង space មួយទៀតយើង space មួយទៀតហើយយើងចុច tab ដូចគ្នាកន្លែងនេះដូចគ្នាយើង space មួយហើយយើងចុច tab ដូចគ្នាហើយពេលបានបែបនេះហើយយើងធ្វើការ select ទៅលើកន្លែងរបស់យើងដែលយើងចង់ដាក់ចុចហ្នឹងធ្វើការ select ហើយយើងចូលទៅកាន់ home ហើយយើងយកកន្លែង underline មកចុចកន្លែងនេះហើយខ្ញុំយកសញ្ញាចុចមួយនេះអញ្ចឹងយើងឃើញថាយើងមានសញ្ញាចុចហ្នឹងហើយកន្លែងនេះដូចគ្នាយើងចុច scroll ឲ្យពេញមក scroll ពេញហើយយើងចូលកន្លែង home នេះគ្នាហើយយើងយក underline យើងយកសញ្ញាចុចគ្នាខ្ញុំអាចតែពីរហ្នឹងក៏បានដែរអញ្ចឹងយើងធ្វើការសរសេរឈ្មោះរបស់យើងចូលកន្លែងនេះខ្ញុំធ្វើការសរសេរឈ្មោះរបស់ខ្ញុំចូល on សារ៉ាប់អីចឹងទៅអញ្ចឹងយើងអាចវិធីងាយៗយើងអាចសរសេរបានដូចគ្នាហើយវាថយពីអឺក្រអញ្ចឹងបើយើងសរសេរទៅអក្សររបស់យើងហ្នឹងវាអត់ត្រូវតាមនេះយើងធ្វើការ select ដូរមកយក font ដែលយើងបានប្រើហើយខ្ញុំយកខ្មែរ OS សៀមរាបហើយ font ដូចគ្នាអញ្ចឹងវិធីសាស្ត្ររបស់យើងគឺមានតែប៉ុណ្្នឹងបើសិនជាអ្នកនរគ្នាចង់តាមដានវីដេអូថ្មីៗទៀតជួយចុច follow page របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅឱកាសក្រោយទៀត